ចឹងខ្ញុំបាញ់គឺខ្ញុំអត់មានអេមឡេមអីគេគ្រប់គ្នាមានមានរូបចែកចែកមានរូបបុករូបកបាត់រូបអីនៅមុខចឹងណាចំណែកខ្ញុំអត់ទេប្រាដឺបាទកាក់ហេរ៉ូប្រាដឺបាទតែបាញ់អល់ប្រាដឺបាទយល់ទេហ្នឹងហើយបាទបាញ់អល់ប្រហែលខ្ញុំលេងវាក់រែងអត់កើតអូមក2 credit ប្រាដឺបាទធ្លាក់ក្រុម 90% ព្យាយាមលេង classic ឬក៏លេង brawl mode ណាមិនសមលើ 90% ទៅប្រាដឺអាចលេងរែងវិញបានហើយបាទពេលដែលប្រាដឺ AM AFK feature ពេកចឹងគេដកពងណាគេដកខ្វាញ់ credit យើងដល់ពេលយើងក្រុម90 point គឺគេអត់ឲ្យយើងលេងរែងទេប្រាដឺដោយសារតែយើងធ្វើខុសក្បាច់ក្បោខុសលក្ខខណ្ឌគេច្រើនពេកចឹងប្រាដឺទីខ្ញុំជឿបើពេលច្រើនគឺ AFK AFK គេដកពងម្ដងសម25ឥឡូវដកច្រើនមែនទេប្រាដឺជុំការទៅ AFK តែ2ដងប្រាដឺឯងលេង classic តោះ10 game ហើយបានស្រងដើមមកវិញបានយល់ទេបាទចឹងកុំព្យាយាម AFK ច្រើនពេកប្រាដឺបាទបាទចូលអត់លេងកុំលេងហ្មងណាហ៎ទីឡងឈួតអត់ប្រាដាទីឡងពីមិនឈួតបាត់ហើយមិញគូឡាយបែកញ៉ាំងធ្វើអញ្ចឹងអាយ៉ាទីឡងពីមិនមិនអញ្ចឹងបាទតងត់បាទប្រាដាអេខ្ញុំដារ៉ាលេងអញ្ចឹងហ៎លេងលេងវាយណាស់ណាស់ឡាអេតែមិញប្រាដឺលេងឆ្លើយណាស់រូបអឺលីហ្គេមហេរ៉ូប៉ិនគ្នាអេមឡាប៉ិនគ្នាប្រាដឺហើយស្គីលអីនេះមានបាក់បាយទេរូបដេញវាយខ្ញុំខ្ញុំប៉មប្រាដឺបាទដូចកាច់មែនប្រាដឺ Let's make this quick បាយងាងបាទណារ៉ែប្រាដឺបាទមកចុយកាន់មកចុយកាន់ទៅភីតែរ៉ែប្រាដឺបាទប៉ាំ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 ប្រាដឺអាយ៉ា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 តើវាងប្រាដឺតើវាងបានសម្រេចដល់ទេដល់ទេបាទប៉ាចង្កោយើងយកអាយធំចង្កោធំតែម្ដងដើម្បីឲ្យយើងបាន experience បាទពេល farm ទៅលឿនអញ្ចឹងបាន experience បានជាមួយនេះឡើង level លឿនលឿនអញ្ចឹងយើងអាច secure ជាមួយនឹងការលេង game farm បានមានប្រសិទ្ធភាពខ្ពស់ជាងមុនបាទស្បែកជឿអត់តាន់ទិញយើង300គោអង្គរយក receipt បាក់ធំមួយសិនបាទព្រោះវាបាញ់ចង្កោឈឺជាងមុនហើយបាន experience គុណជាងមុនទៀតបាទយើងស្បែកជើងពេលក្រោយបាទបានប្រាដឺនេះយល់ទេវាបានបនុសបានបនុស experience បានបនុសវាយជាមួយចាំងកោឈឺជាងមុនអញ្ចឹងវាល្អល្អច្រើនប្រាដឺមកបងរៀងធ្លាក់កោជាងមុនវាយចាំងកោរៀងឈឺជាងមុនអូខេធ្វើការឆ្លៃទៅខាងក្រោមប្រាដឺបាទដើម្បីហ្វាមជាមួយនឹងបើសបោះ MM មួយទេប្រាដឺបើសហៅរ៉េតបើសអ្នកនរនេះបាទបើសប្រកហមតែគេហើយអ្នកនរនេះអូមកបងពាក់កណ្ដាលណាប្រាដឺមានអីទៀតបាទកុំឆ្កើប្រាដឺមកហើយនេះកុំវាយចាំងកោឈឺមែនបាទប្រាដឺអត់ទាន់បានទិញជាមួយឯងធំចាំងកោអត់ធំផងប្រាដឺមិនបាច់រំពឹងថាវាយវាឈឺទេប្រាដឺក៏ប្រាដឺបានទិញជាមួយនឹងឯងធំចាំងកោអត់ធំសិនវាយនឹងតែអែមហ្មងប្រាដឺមកគាត់មកគាត់ចុកហ្មងណាបាទមកយកពីបើខ្ញុំស៊ីទាំងអស់ប្រាដឺបាទទីទាំងអស់ថ្នាក់មិញប្រាដឺបាទតែឆែដូចមិញយើងវាយដំបង3នាទីយើងអាចវាយប៉មបានប្រាដឺបាទបាទលើពី3នាទីយើងអាចវាយប៉មប៉មអត់មានស៊ីលបាំងទេបាទបាញ់100ជី100ប្រាដឺធ្វើការវាយមកបងឆ្លាក់ flame ចេញមក RP ឆ្លៃចូលមកក្របអេតប៉ែប្រាដឺ
អូតូតបាញ់មួយសំណោហើយណាបាត់បងđồ bị Hong Kong mà đợi à đồ này. Mới thấy sao nó đây mà. Trời nhẹ nháy mấy đứa ngon cái mà bắt cả mấy đứa nó lại đây. Hey. Wey, what's up man? Cho cái link nó mẹ. Dù bị anh cho account này ni hay khi giùm lắc cho nữa. លុយណាស់ប្រូយំរីអេពិកហ្វសំលេងដែរបាទបាទអូយយំលេងអស់រេងអត់គេពេលនៅក្នុងរេង Master នឹងខាត់ទីមួយអេពិកមិនចេញអខោតាក់កូនអខោតូចមួយនេះតែអេមឡេមមានបងតែអេមឡេមក៏គ្មានដែរនេះមើលហេរ៉ូឡើងទាំងណោបាទតែក៏មើលវាយអល់ដែរបាទអត់អេមឡេមក៏វាយកើតដែរបាទស្គាល់ព្រោះជាថាអាខោនវាគ្រាន់តែជាចំណែកមួយប្រដៅបើកាត់ដៃយើងខ្ពស់វាយើងលេងបានគ្រប់ពេលវេលាទាំងអស់តែម្ដងចា៎អ្នកអស់គ្នាអាចមើលយកបទពិសោធន៍បាទលេង Ranger បាទពេលដែលទាញ Fly ទាញក្បត់ទាញអីហ្នឹងណាបាទយើងកំភៃផិតពីប្រដៅលេងបានសប្បាយ Funny Funny ដូចយើងមើលងាយការលេងតិចទៅប្រដៅយើងមើលងាយការលេងតិចទៅពេលហ្នឹងគឺយើងអត់សូវភ័យទេតែបើលេងមួយរែងខ្ពស់ខ្ពស់ប្រដៅបាទខ្ញុំមិនថាគេមិនថាខ្ញុំប្រដៅបាទគាត់តែឃើញឈ្មោះគេក៏មានអារម្មណ៍ថាអូតែដៃគេធ្ងន់ណាស់ប្រដៅបាទអញ្ចឹងយើងត្រូវតែ serious game ហ្មងយើងត្រូវតែប្រយ័ត្នគ្រប់ពេលយើងត្រូវតែឆ្លៀតឱកាសបានល្អដើម្បីធ្វើការលេងវាយបោកឬក៏ធ្វើស៊ីគេអញ្ចឹងប្រដៅយើងត្រូវគិតរឿងហ្នឹងទៀតបាទមិនចេះលេងឲ្យទៅហើយក៏ដៃកុំគិតថារូបមន្តយើងលេងនេះចេះឈ្នះតាមកាប់ទៅគេមានក្បួនលេងឈ្នះច្រើនពេកប្រដៅច្រើនណាមិនមានតែក្បាច់ពីរក្បាច់លេងដើម្បីឈ្នះណាបាទត្រូវគិតរឿងហ្នឹងដែរបាទឥឡូវនេះគេស៊ីមួយបើហើយឆែម៉ូតូបាទតែនេះមួយមើលបាទខ្ញុំទៅងាប់ទាំង4បាទបាទមិនអត់ចាញ់ក្បាច់គុនទេណាអត់ចាញ់ទេបានពីយូរនេះបាទបាទតែប៉ុន្តែមកគាត់ធ្លាក់ក្អួតបាទមកគាត់ចុកក្អួតហើយហ៎ដូចខ្ញុំនិយាយចាំចុកក្អួតទេបាទចុកក្អួតទេបាទចុកក្អួតបាទចុកក្អួតបាទអឺប៊ីហើយប្រដៅបាទប៊ីហើយប៊ីហើយប្រដៅលួចបាទហ្នឹងហើយឆ្លៀតហ្នឹងហើយហ្នឹងពេលយើងឆ្លៀតគេអត់មានពីណាគេមកកោមួយបើយើងទៅផ្ដាច់បើគេចោលហ្មងដូចយើងឆ្លះគេមកក្បាច់ហ្នឹងគឺ Hero MM ឬក៏ Fighter របស់គេគឺអត់មានបើក្រុមលេងអីអញ្ចឹងមកកំបោររបស់គេអាចនឹងធ្វើស៊ីអត់កើតបាទ
ចឹងបណ្ដាដែរខ្លះគាត់អត់ចិត្តនឹងហ្នឹងឯងគាត់បែរជាមក farm land ព្យាយាមបុក land អត់ចាប់អារម្មណ៍ជាមួយនឹងបើយល់ទេបាទអញ្ចឹងពេលដែលយើងមើលម៉ែភ្នែកយើងគឺមើលម៉ែផងបណ្ដាដែរថាមិញហ្នឹងដូចបើទៅមិនចេញតែពេលយើងមើលឃើញខាងម៉ែវាមានសញ្ញាពណ៌អញ្ចឹងឃើញទេសញ្ញាពណ៌ផ្កាឈូកវិញហ្នឹងអញ្ចឹងពណ៌ស្វាយអញ្ចឹងបណ្ដាដែរយើងមើលទៅឃើញដែរតែពេលអញ្ចឹងទៅយើងដឹងថាអូបើវាទៅមិនចេញអញ្ចឹងយើងកុំប្រហែសបណ្ដាកុំប្រហែសយើងត្រូវធ្វើវាយើងត្រូវស៊ីវាដើម្បីបិទបើ MM ឬក៏ Fighter ក៏បានមានបើលេងបើ Mike ក៏បានមានបើលេងគឺថាបើសំខាន់ណាស់ណាបាទឥឡូវនេះយើងបានបើបានគ្រប់យ៉ាងតែម្ដងប្រាដើបាទធ្វើការហក់3គ្រាប់កណ្ដាលមុខស៊ីឡុងបាទបែកងាងតែម្ដាយបាក់ជើងម្ដាយប្រាដើបំបាក់ជើងស៊ីឡុងជាមួយនឹងអាទី3គ្រាប់បាញ់ជាមួយនឹងគ្រាប់ធម្មតាមួយគ្រាប់ប្រាដើបាទហើយយើងមកទី3យើងបន្តប្រាដើឃើញទេបាទចេញឲ្យធ្វើមួយទៀតប្រាដើបាទតែពេលយើងចាញ់ឯងធំសំខាន់មួយហើយយើងចាប់ដើមដើរទីហេរ៉ូយើងចាប់ដើមប្រម៉ូហ្មងបាទប្រម៉ូលុយហ្មងដូចដើរទីលុយតង់ទីនអញ្ចឹងបាទនេះក្នុងដើរកំពុងដើរទីលុយតង់ទីនឲ្យជួមុខនឹងចូលវាយហ្មងបាទមកគាត់ពាក់ក្រា3គាត់ងាប់អីអញ្ចឹងបាទកាតូកាតាក់អាយនឹងមកបងពីពីធ្លាក់កូនហ្នឹងបាទចាប់បាយស្លូផអាទីឈួតអាឈួតណាណាអាទីឲ្យលេងអញ្ចឹងអាឈួត you know how to fucking ឈួតអើយខ្លាចផុតទេណាអើយតែប៉ែមែនណាអូខេបាទរិទ្ធសូឡូក្រេមួយបាទបាទហ្វេងកូវាយមួយចលងលេវ9វាយមួយលេវ8ចុយមើលហ្វេងកូម៉ាស្ទ័រគេហុកហឺអុយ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 ចុយណាហេរ៉ូអញដល់ថ្នាក់លេងលេងឈោស្ងៀមអញ្ចឹងមានអីទេបាទចាញ់ស្គីតវាងបាទបាទសង្ស័យគាត់លេងស្វីងជីបាទបាទអត់គាត់នឹងលេងហ៎បែកញ៉ាំអញ្ចឹងឡើយហើយវាងឡើយចុយណាអើយអញអីដាក់ដាក់លេងចឹងនេះអើយគាត់អាយណាគាត់ទៅវាំងហ្នឹងអើបាទអូ it's the greatest thing out of your corpse you have slain an enemy has been slain ទៅវាំងទាំងអស់បាទកំចាញ់វាយឯងទៀតមកគាត់ស្លូអូឯងបាច់ងាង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 អេទឹះកែមគៀនកលៀតឯណាណៃតប៉ែបណ្ដោយអូសិនអ្នកនរនេះបាទអូម្លឹកកើយម្លឹកកើយម្លឹកកើយដល់ជាមួយបាយឡើងឈាមមួយសិនយូសដេចាយបាទអូបាច់តមឡើយ Oh, it's the greatest thing to your core. I self. ច្រែយើងឡើយបាទច្រែដើម្បីផ្ដាច់ជាមួយនឹងនេះកុំឲ្យវាដាច់តមបាទយើងគិតយើងគិតគ្រប់យ៉ាងហ្មងរត់ម៉ែបហ្នឹងគឺរត់ហត់ហ្មងបាទបាទរត់មកហត់ហ្មង greatest តែម្នាក់ឯងនឹងអ្នករត់ប្រាដែរyou
ទេ brother em okay we am use in 3D brother អញ្ចឹងកន្លងពេលហ្នឹងយើងស្លាយយើងបាញ់មកគ្រាប់យល់អត់ស្លាយយើងបាញ់គ្រាប់នឹងដល់ទៅវាំងហើយ brother អញ្ចឹងខ្ញុំអត់បាញ់ទេឃើញខ្ញុំប្រើស្គីបានតែខ្ញុំកំបាញ់តៃមកអ្នកអស់នេះបាទខ្ញុំឆែអ្នកអស់នេះពាក្យថា am use in 3D បាទឥឡូវខ្ញុំនឹងចាំគ្នាអាយ៉ាស់មក brother 3គ្រាប់3គ្រាប់3គ្រាប់អាយ៉ាស់ស្លាយវាំងចៃអើយអានេះលលាបាឡៃឈាមអាដើនឹងតដេកវិញអញ្ចឹងនេះកាលណាបើចូលហ្នឹងឥឡូវយកអខានឹងឲ្យមីឌីអខានក្រេនម៉ាស្ទ័រអូអញ្ចឹងគេពុំលេងចៃចាំមិនអាចធំ6ដុល្លារនេះអាណាគាត់ទៅវាំងបងនេះអីល្អប្រាដេប្រាដេធ្វើបានល្អខ្ញុំអត់បាញ់ប្រាដេខ្ញុំបាញ់ខាងក្រោយប្រាដេបាទខ្ញុំទៅខាងក្រោយខ្ញុំអត់ប្រាខាងមុខប្រាដេតែបាញ់ដុំគាត់ទាំង2មកទាំង3មើលហើយវាយជ្រុយវិញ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 ដូចជាដាក់ប្រូហ្វាយឡាដែរមើលសិនមើលប្រូហ្វាយស៊ីនខ្ញុំអត់ហីឡាដែរប្រូហ្វាយអីតវាំងឡាដែរអូតវាំងមកឡាដែរកម្លាំងខ្លួនអារម្មណ៍តន់ណៃបាទយើរួមមកចាក់មកព្រៀបចេញមកវាតែតែខុសរឿងអញ្ចឹងឡាដែរបាទមានម្ដាយចេះនិយាយភាសាខ្មែរមានភាសាម្ដងចេះតែចេញមកកាក់គោកបីយើឡាដែរស្គីនគីមីចេញថ្ងៃណាប្រូវ៉ាវចាំមកស្គីនគីមីអីទៀតឡាដែរស្គីនគីមីត្រាស់បោះអីគេស្តាល់អីមែនបាក់ថ្មី Your team destroyed the turret. អត់ទេ elite មានមួយណា Shut down. អូអាស្គីនធម្មតាហើយបាទស្គីនស្ដាឡៃហើយនឹងស្គីន epic អញ្ចឹងនៅ sky elite special អត់បានចាញ់ទេអញ្ចឹងគេចាប់ដាំ craft elite. ពីយ៉ាងមកគេឆ្លងឯងគេឆ្លងឯងម៉ោង3ឡាដែរ។ពូម៉ោងយើងនឹងម៉ោងមើលបាល់ឆ្នខុសគ្នាណាពីច្រើនវា reset ម៉ោង3ឬក៏ម៉ោង4តែឡើយវាដូរម៉ោង3វិញហ៎វាដូរសម្រាប់ឈួតវាទៅដល់ណាដល់ណាមិនដឹងហ៎តែសំខាន់ត្រាស់ថ្មីថ្មីហ្នឹងស្គីនចេញចេញមកបណ្ដាបណ្ដាខែ3ហ្នឹងក៏ស្គីនឡយចេញមកច្រើនដែរទីនេះគេទៅនឹងធ្វើ post cover មួយសរុបហ្នឹងអ្នកនរណា post cover សរុបជាមួយនឹង skin ជាមួយនឹង hero ជាមួយនឹងអីគេចេញមកប្រាដែរចុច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 ម៉ែមីយ៉ាបាញ់ឈឺណាស់មើលមីយ៉ាមីយ៉ាបាញ់ឈឺណាស់មើលមីយ៉ាមីយោមីយ៉ាមីយោមីយ៉ាមីយោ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 អូខេចុចហាក់ចឹងមកមកហ៎ប្រាដែរប្រាដែរបែកឆ្នាំរបែប VIP មែនប្រាដែរអេអាចអត់បើអាចបាញ់អាចឆ្វែអាម៉ាយតែយើបាញ់ចាញ់គេហើយគោលឈ្នះគេមែនតែគោលយើងទុកចោលហើយយើអត់ប្រើប្រាដែរអាច Hello ស៊ីឡងនេះអាម៉ាឃើញនេះស្លងតាមនេះក្បៃតែមិនលោតទេមកគ្រាប់បែកក្បាលហើយឡើយ
មកបងអត់ស្មើនឹងមកស្លាយឡើងមកស្លាយលុយលេងតែវាំងមកនេះនេះនេះអាសេវសេវគាត់ហោមយាប្រាដាសេវគាត់ហោមយាប្រាដាមកគាត់ពាក់កណ្ដាលឃើញអត់ប្រាដាអាហ្នឹងអ្វីខ្ញុំចង់និយាយមកលុយលេងទៀតទៅវាំងប្រាដាអ្ហ្មងគាត់ធម្មតាទេព្រោះឌីមេកយើងវាមកមុំធំដែរប្រាដាតែមកបងលេងប្រាដាបាញ់តែងមកសម្លាញ់តែងវាឆ្លើយណែឃើញដល់ពេលវាធ្លាក់គួរធ្លាក់គួរអញ្ចឹងប្រាដាធ្លាក់គួរធ្លាក់គួរអញ្ចឹងប្រាដាយល់ទេប្រាដាតាក់ខ្លួនតាក់ខ្លួនចឹងស្លាយមកគ្រប់វាំងវាំងវាំងចូលអាគ្រាប់តែទី3វាតែងចូលអាអាយើងមិនលេងមួយយើងមានដូចថាទី1គីឡូឯពេកចុយណោះប៊ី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 ខមមិនអីគេអីអីមិនណាណាលេងលេងយកមកឈ្នះតែយើងមិនលេងលេងស្គមហ្នឹងក៏ដាឈ្នះមួយចាញ់ពីរក៏បានអញ្ចឹងអាខោន3អាខោន2អាខោនទី2ហ្នឹងទៅអោដាច់យឹមមិញហ៎